បាទក៏សូមគ្រប់នឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមនិងគាំទ្រនៅ Channel ខ្មែរផងបាទបាទថ្ងៃនេះផងដែរ Channel ខ្មែរផងក៏សូមលើកយកអត្ថបទព័ត៌មានមួយបាទតកតងជាមួយនឹងអ្នកគ្រូពេទ្យបាទស៊ីស៊ីបាទផងរូបស៊ីស៊ីត្រលុកត្រលន់មែនតើបាទបាទដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរក៏សូមតាមដាននិងស្ដាប់ដូចតទៅបាទអ្នកគ្រូពេទ្យស្រស់ស្អាតសាច់ត្រលុកត្រលន់ត្រូវបានដកហូតអញ្ញាបានពេទ្យព្រោះតែថតរូបស៊ីស៊ីបង្ហោះបាទចង់ដឹងថាតើហេតុអ្វីបានជាបាទថ្នាក់ដឹកនាំនៅឯប្រទេសភូមាធ្វើការដកហូតបាទអញ្ញាបានពេទ្យចេញពីអនេរីស៊ីស៊ីអម្នាក់នោះបាទដើម្បីជ្រាបច្បាស់សូមសម្ដាប់ដូចតទៅបាទប៉ុន្តែប្រសិនបើរូបឆោមពុំស្អាតនោះនារីស្ទើរតែទាំងអស់ប្រកាសជាមិនហ៊ានថតរូបបង្អួតគេនោះទេប៉ុន្តែបើគ្រាន់តែជឿជាក់លើសម្រស់ហើយថតវាទុកជាអនុស្សាវរីយ៍នៃភាពបាទជាយុវវ័យនោះតើវាមានកំហុសដែរឬទេប្រិមិត្តជួយពិចារណាផងបាទនារីវិជ្ជាបណ្ឌិតរូបឆោមស្រស់ស្អាតម្នាក់ឈ្មោះបាទណាងវិសានបាទបានចុះផ្សាយសុំឲ្យបណ្ដាញសង្គមជួយរកយុត្តិធម៌ឲ្យព្រោះនាងបាទពេលនេះពិតជាខូចចិត្តខ្លាំងណាស់ត្រឹមតែរូបភាពលើកបង្ហាញនៅខាងក្រោមនេះប្រមាណសញ្ញាខុសអីនឹងប្រពៃណីបាទប្រទេសភូមាដែរមែនទេកំហុសប៉ុណ្ណឹងពុំគួរដកហូតអញ្ញាប័ណ្ណបាទប្រកបរបរជាគ្រូពេទ្យសោះបាទយើងឃើញថានាងឥឡូវនេះកំពុងតែខូចចិត្តបាទដោយសារតែអាខាងផ្នែកដឹកនាំបាទធ្វើការដកហូតអញ្ញាប័ណ្ណនៃការរបរពេទ្យរបស់នាងដែលនាងចប់បាទរយៈពេល4ឆ្នាំមកហើយបាទយ៉ាងណាក៏យើងពុំយល់ពីប្រពៃណីប្រទេសគេនោះទេសូមបញ្ជាក់ថាក្រោយពីបញ្ចប់ការសិក្សានាងបានប្រកបរបរពេទ្យអស់រយៈពេល4ឆ្នាំមកហើយនាពេលបច្ចុប្បន្ននេះគឺនាងបានរៀនចប់ពេទ្យរួចរាល់ហើយបាទបាទនេះគឺជាដំណឹងមួយបាទដ៏គួរឲ្យសោកស្ដាយដែរហើយយើងក៏មិនដឹងពីរបៀបរបបនៃការរស់នៅក៏ដូចជាប្រពៃណីទំនៀមទម្លាប់របស់ប្រទេសភូមាផងដែរបាទហើយយើងគ្រាន់តែដឹងថានេះគឺជាបាទអ្នកគ្រូពេទ្យដ៏មានសម្រស់ស្រស់ស្អាតនិងមានភាពស៊ិចស៊ីបាទហើយគាត់បានថតហើយធ្វើការបង្ហោះនៅលើបណ្ដាញសង្គមបាទហើយយ៉ាងណាបន្ទាប់ពីនាងធ្វើការបង្ហោះក៏មានបាទថ្នាក់ដឹកនាំមួយចំនួនតាក់ទងប្រហែលជាតាក់ទងជាមួយនឹងវប្បធម៌នៃភាពបាទវប្បធម៌នៃប្រទេសភូមាធ្វើការដកហូតអញ្ញាប័ណ្ណបាទដែលជាគ្រូពេទ្យរបស់នាងចៅបាទហើយក៏សូមអរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា